ngày nay chỉ thấy tì đọc bổ mối nè, tì đọc bổ mối khai mỹ thuần á, xin làm bì bòn mà phơi bồn, đâu vừa lên đây mong bổng, mong đọc bàm để tiên hết mong bổng bồn giúp, mong tì, nâu tì krong mong rã án lý bà tế Canada, môn chấp đà âm thư, bị phía với xếm xếm xốm sạp, lộp xóm răng xí, còn chùm nên cá khàng, เศรษฐกิจเสียงเสียงก็อธิบายปีให้ไอ้ปรดกรรมเชียอดเมืองกลางเงียบเถื่อในประเทศไทยเกี่ยวกับชีวิตเธอกลางเงียบบ้านให้เกี่ยวกับขมายเลี้ยวลาวให้นั่งยามาภูเมียโจทย์เธอการสกิบานติด rộp liền nè bò hết đây hết đây không ai không ai không biết cả người rồi từ thu sọc cái rộp liền nè chỉ sẽ là từ từ thay phải cho pin liền nè bò ai không ai ăn bên cả người thôi ai ăn từ lọp ai miền bắc chia từ tây vĩnh sập hiệp rộp để ai cả tâm linh thu sọc cái từ bữa tết kế tăng phụ rộp tăng bố lắm kế mình vô bồn bò hết ấy hết đó kế mình sắp kế kế bật thoi mà phải phía rồi tới không ai bây tử nế ớt ca nghe thơ thay em tuyệt bò nó xôm sắp rồi xôm rừng xí cột mình chạy được ní môn mình xài với xinh xinh tuyệt bò จันมณีติสันเจสสาธาอัญญาโทขมายตั้งเป็นมันต้องมาเล่าดิยูเจนะเจนกันลองมาตั้งเป็นพระปรามหักสัตว์เมียนำนายเนาะคือจันตุกปปุตตะศาสนาเจสสาธาบรอด จิตศาสนาบริสุทธิ์ในใจจะกลัวกรุบพระพุทธศาสนาหมดยอดศาสนาจะบริสุทธิ์ไปยิ่งจังได้ให้ไอ้บ้านเจ็บมันทัวตามทัวปุ๊บตัวอัปราไปจิมเนื้อโดยการเชื่อพระอันพระพรหมเทวดาถ้าอ้อยสกอ้อยตกดอนรุษัตยิ่งการข้อสเต ai chưa muốn là cung kia tháp xem xem tiệt bộ chỉ mới cầm ho thôi nó phải chăng thô bộ bút cứ chăn mà đi nó ai bộ rồi nè đại thọt coi thọt rút cứ bệt lại nè bệt lại chẳng hạn bệt lại official cứ đào thọt chăn mà đi nè bộ phần mà giang đấy là thọt nó cứ như vậy khó ก็ชอบคือถ้าจะเชื่อศาสนาถ้าพระพุทธศาสนาเชื่อศาสนาบริสุทธิ์ได้ปนแต่ครูนอดกรุบปอครูนไปช่างเพะคลั่งในทอประพุทธโดยประพุทธมันได้สมได้ท่าเตอร์ตีปึงตีบดาปอนประพรมสิกรีศกตุกจำนวนเหลือในเรือประตีบดาปอนผมอดได้เทศนาจังตีหรือก็ชื่อมรณะคุ้มเกียร์ท้าก่อนไม่ได้ปอโสดบาลีจะเตอร์ไปเป็นเชี่ย ตกลงมาแบบนี้ยังเข้าพระพุทธได้เป็นปฏิกาเด็กน้องปัตไรไปดอกปอไอ้จันมันนี้เสียการเป็นทอกมันเตี้ยทอพระพุทธพอทอเตโตพระพุทธเออผมดอกเฉงนึกจะสายเรื่องนึงแต่ได้อะไรยัยเพื่อข้าศึกษาพระพุทธศาสนาดำไปหวังอัพทอพระพุทธก็ลมได้เปลี่ยนเป็นพระบอพระพุทธเจ้าเลยพระพุทธอัศน์ได้ซะ เรื่องท่าตีปึงกล่าวขลุ่นต้องอดเลยเดเบื่อตีอัตตาตีปาตีปึงขลุ่นไอ้คือปอนตบัดโทขลุ่นไอ้ทอมตีปาโยโทปปุตตะสมไหลโดยเซลสมาธิปัญญาหรือว่าอนุบอดตัวอันนั้นซาลนาไว้แต่ตีกล่าวปีขลุ่นไอ้กล่าวปีโทบ่ได้ปปุตตะสมไหลมันเป็นอะไรจะตีปึงเตเตเหมือนกาชื่อกาท่าตีปดาปันผมอ้อยสกอ้อยตุกดอลมรุษัตชื่อ
ban sok yo ko khmien samdai te doich ne chan mani muol bangkach tho paput sot sat po che sa sa tha rot yu ma hai ban da rot tho thom doich tha put sasna che sasna robos rot te sa sa yang dai pan tae khluon te romlop piek pien vdao bos paput po nung kon pcheak pandang doich te neak dai chue chan mani som avichana lang veng kom oy chue ngop po ot mien sak sit ei chuoy khluon bae mae pi te bơ chưa chưa bần pết pết cái thnam mà sơ con lục cái bị sọt ở hay thnam chư ấy chư ấy cái đâng ở hay hay pết cái ai khôj ấy trong khuôn cái ai bẹt cắt thêm tiệt bơ nó pết bơ pết bị phụp lục đời cái ỏi srop bị prơ nưng muội mi tí 2 bơ khôj phlâu chất put put pin bđa ở hay ta bơ tới chul thô bơ put ới put bọt mên អពុយជំនឿទេគឺគេនឹងប្រាប់របៀបហាត់ចិត្តអឺកុំឲ្យខូចផ្លូវចិត្តដូចសមាធិវិបស្សនាពោអាចងាប់ផ្លូវចិត្តបានដោយនាមដាចាខូចផ្លូវចិត្តដោយប្តីស្លាប់កូនទាំងពីរស្លាប់រាយពុកស្លាប់អស់ហើយស្ដាប់ធម៌ប្រពុតទៅនាងដកចិត្តចេញពីជន់ទាំងនោះដោយជឿកម្មផលច្បាស់លាស់ហើយមកមើលខ្លួននាងវិញបើឲ្យបានជារោគនឹងបើបាទនឹងបាត់ដូចទេច័ន្ទមនីជាការបឡំបឡំនិយាយទៅសើពុទ្ធដែរប៉ុន្តែសរសើរខ្លួនបង្អាក់ធោពុទ្ធទៅវិញព្រោះដូច្នេះពុទ្ធបរិស័ទខ្មែរដែលជឿច័ន្ទមនីទៅដកចិត្តចេញព្រោះជឿអ្នកទៅពុទ្ធអត់ត្រឹមត្រូវព្រោះនិយាយអត់ត្រឹមត្រូវតាមពាក្យវិញ្ញាណរបស់ពុទ្ធព្រោះទៅសើសភាវៈខាងក្រៅសាសនាវរកខាងក្រៅតាស្អីវត្ថុផ្សេងផ្សេងទេវតាបងប្អូនចេះឲ្យសុខឲ្យទុក្ខដល់មនុស្សចេះរសាមនុស្សឲ្យបានសុខគឺអត់មានពាក្យពៀនបដៅរបស់ពុទ្ធទេពុទ្ធសាទេវតាខ្លះត້ອງកាលកើតជាមនុស្សបានហេមិរិអតបៈធ្វើល្អទៅបានកើតជាទេវតាមួយរយៈពេលប៉ុន្តែពុទ្ធមិនដែលសម្ដែងថាដូច្នេះត្រូវបន់ស្រន់ទេវតាឲ្យជួយអត់មានទេអត់ទៅគឺចន្ទនីងួតលកាច់ធោពុទ្ធសាសនាបងនឹងគាត់បញ្ជាក់ប៉ុណ្ណឹងឥឡូវសូមស្ដាប់សំរងស៊ីគាត់និយាយពីសេដ្ឋកិច្ចខ្មែរហេតុអីបានខ្មែរអត់មានការងារធ្វើប្រទេសជិតខាងដទៃដូចប្រទេសថៃប្រទេសវៀតណាមអីគេរកការងារឲ្យពលរដ្ឋរបស់គេធ្វើបានថែមទាំងគេជួយជនជាតិ3ប្រទេសគឺភូមាយ៉ាម៉ាឡាវលាវពោះឲ្យនឹងខ្មែរឲ្យចូលធ្វើការសកគេបានរាប់លានអ្នកហេតុមកឲ្យមានការងារធ្វើអញ្ចឹងពោះហើយខ្មែរក៏រត់ទៅធ្វើការសកគេរាប់លានអ្នកគេធ្វើបាបពោះផ្សេងផ្សេងតាមច្បាប់របស់ប្រទេសគេពោះហើយហេតុឲ្យបានអញ្ចឹងសូមស្ដាប់លោកសំរងស៊ីពន់យាយជប់ជប់ជប់你怎么样 OK ចឹងហើយបានបង្ខំចិត្តចំណាក់ស្រុកទៅរ
ហើយបានប្រទេសកម្ពុជាគេឲ្យការនុគ្រោះពន្ធ
ហើយសហភាពអឺរ៉ុបមកភីពំពិលភីបីប្រទេសក៏គេឲ្យហើយបើហេតុអីមកគេកាត់មកភីភាគរយអឺក្នុងការលក់ទំនិញទាំងអស់ខោដូចខោអាវសម្លៀកបំពាក់អឺគេកាត់បន្ថយមកភីភាគរយពោះអាហ្នឹងដោយសារអីដោយសារគេពេញនិយាយឲ្យថាឲ្យបពាជាជននឹង ឲ្យរបបប្រជាធិបតេយ្យវិលវិញដែលខ្លួនទៅរំលាយនេះឲ្យមានការអនុវត្តការបោះឆ្នោតដោយត្រឹមត្រូវដោយសេរីយុត្តិធម៌ពោះហើយមិនព្រមធ្វើតាមគេពោះមិនព្រមធ្វើតាមគេក៏គេជាបឋមជាដំបូងគេមកភីភាគរយគេកាត់មិនឲ្យរួចពាន់ពោះ គេឲ្យលក់អ្វីទាំងអស់វាលែងតែអាវុធទៅលក់នៅសភាសហភាពអឺរ៉ុបបានគេកាត់តែ 20% ដោយចេតនាមិនរោឬក៏រោអត់សមត្ថភាពពុយពួកគេមើលឃើញថាខ្មែរអត់គ្រប់ច្បាប់អត់គ្រប់នីតិរដ្ឋហើយគេអត់មកស៊ីសុខខ្មែរបានតតបានតតទៅទៀតដោយសារខ្មែរនឹងអត់គ្រប់ច្បាប់ប្រជាធិបតេយ្យអត់គ្រប់សិទ្ធិរបស់ប្រជារាស្ត្រពោះបានអត់មានការងារធ្វើហើយដោយអត់ច្បាប់ទម្លាប់ត្រឹមត្រូវហើយ បកវិនិច្ឆ័យទុនធំធំគេមិនរស់ស៊ីទេក៏មកស៊ីសុខខ្មែរទេពីព្រោះខ្លាចខូចខាតទុនរបស់គេពោះកម្ពុជាអត់គ្រប់ច្បាប់ពោះអត់គ្រប់នីតិរដ្ឋពោះអត់គ្រប់ច្បាប់គេធ្វើសិទ្ធិតិអស់ហើយដល់ហើយគេអត់មករស់ស៊ីសុខខ្មែរពោះដោយខ្លួនអត់បានធ្វើតាមរបបជាធិបតេយ្យត្រឹមត្រូវពិតប្រាកដបានជាបានជាក្រុមហ៊ុនធំធំ ដោយសាររដ្ឋអាមេរិកអូស្ត្រាលីកាណាដាជាដើមគឺមិនមករកស៊ីសុខខ្មែរដោយសារសុខខ្មែរអត់គ្រប់ច្បាប់ពោះបើយល់ទៅខ្លាចខាតទុនគេពោះខ្លាចខ្លាចតែថាវិការគេមកស៊ីសុខខ្មែរខ្លាចខាតដោយប្រទេសអត់គ្រប់ច្បាប់អាហ្នឹងមួយឬក៏ដូចនេះដោយហេតុដោយតែបពាជាជនមិនគ្រប់ច្បាប់ពោះនិយាយចំគឺអត់គ្រប់ច្បាប់ មកគ្រប់ច្បាប់ប្រជាធិបតេយ្យរំលាយគណៈបក្សសង្គ្រោះជាតិចោលពលអត់គ្រប់ច្បាប់បានគេមិនអាចរងរកស៊ីសុខខ្មែរអាហ្នឹងមូលហេតុធំបំផុតគឺរឿងឯងពោះឥឡូវសូមស្ដាប់តទៅទៀតពោះហើយថាយូរទៅបន្ទោសបប្រឆាំងពោះយកបន្ទោសបប្រឆាំងទៅវិញអាខ្លួនឯងអត់គ្រប់ច្បាប់ហ្នឹងគេដាក់ទណ្ឌកម្ម ដល់អាជ្ញាធរខ្មែរដែលមិនគោរពច្បាប់នឹងបានអត់ការងារធ្វើហើយគេរំលាយ20%ដក20%មិនអនុគ្រោះពន្ធតទៅទៀតពូឥឡូវសូមស្ដាប់តទៅទៀត National museums where you can learn things about Canada we bet you never knew. And after the museum, food and entertainment, you've probably. សហគមន៍អន្តរជាតិទាំងមូលស្តាប់ខ្ញុំសំរាក់ស៊ីខ្ញុំអត់មានឥទ្ធិពលបែបនោះទេសហគមន៍អន្តរជាតិទីធ្វើសក្តីសម្រេចដាក់ដល់កម្មលើរបបលោកហ៊ុនសែនគឺគេមានហេតុផលរបស់គេគេដាក់ដល់កម្មនេះគេចង់រំលឹកលោកហ៊ុនសែនគេចង់ជំរុញឲ្យលោកហ៊ុនសែនកែខ្លួនពីព្រោះលោកហ៊ុនសែនធ្វើខុសធ្វើខុសច្រើនណាស់លោកហ៊ុនសែនសម្លាប់លទ្ធិប្រជាធិបតេយ្យលោកហ៊ុនសែនបំបាត់សិទ្ធិសេរីភាពរបស់ប្រជាជនខ្មែរប្រជាស
ថាបើលោកខុនសានកាយខ្លួនគាត់ដល់
ហើយហេតុតបាអត់ចេះតបាការសាបសុខឆ្នាំមកបរដ្ឋខ្មែរជាពិសេសកម្មករមិនហ៊ានទេមិនហ៊ានតបាធ្វើបាតកម្មរៀបចំសហជីពជាលើកប្រាក់ខែឲ្យគេកែលម្អលក្ខខណ្ឌការងារអត់ទេអត់ហ៊ានត
ធ្វើឲ្យគណៈបកមានការបកកម្មយ៉ាងខ្លាំងមកវិញថាក្នុងនាមគេជាអ្នកវិទ្យាធិបតី
tay kế sản lãnh chiếc thuốc cơ tay cư cảm ơn cô ốc cư mình sức mà khi mình thả chung chiếc ngay chung chiếc lao anh tự ổ thế và hơi kịp mình trôi cấp ở hôn xanh nhàng ảm mạng hụt chiếc đi bổng phật chúng cô hôn không ca xa lược lao ở hôn xanh đã mình cho lưu cô chúng tôi chọn mơ tự ổ nâng tao chỉ cho tự xa ở dạng đường lịch đai các mục thiên quan chỉ hôn xanh lược nâu xung lưu mua đài mình quất dư gò hạt phó đài mình quất bạc nâng chả mình bé chỉ cho tự xa thế còn tay chỉ ca bỏng hai thì thiếp xoan xoan rồi bỏ hôn xanh cũng sáng quan khơi nơi bậc đế thấy cho là má bậc chế tập đại cầm lăng bậc chế tập đại nên cả nạp bậc chế tập đại pi nơi bậc đế thấy từ bậc chia chân học chia chân học ở cực tự tin want a washer at that price you want the Home Depot you get dizzy con cửa xá lục thạc sinh chia đặt ra con xây lục thạc sinh chia đặt ra từ tận ngọn cả nạp bậc khơi thấy đại đệ tu sẽ đọc cho nó bằng chân dạng dân dân cọp bậc đại cả bạn muốn biết cả bạn cái chế độ bậc đại thầy là bạn muốn biết chúa cả bạn chúa đều bụng cho là nó chúa đều bụng move forward party cứ chúa đều bụng cả bạn nó cứ đập nón đầu chủ bậc chân là biết chuyện này đang không có hay chủ bậc chân chúng ta có thể cứ quan tâm cả bạn chúa đều bụng luôn hay cả bạn chúa đều bụng là đệ tu sẽ đọc cho nó cho trên kinh lúc cả bạn cứ thầy đệ tiện chân thiên cả bạn nó được biết tha còn làm khai cái chia ví dụ các bạn thấy ai có cái này tôi chia chung phải cả lời của đây Campuchia đối với những chàng ông cha là mê toàn là thưa rằng là ha đây là nước ta ở mai cái ở mai tôi không sai một chăng hay không sai cũng được các bạn chọn chặt và được chàng ông cha là nhưng khi nhiều lúc thọ mới không sai lúc được đau và giúp chàng ông cha và giúp chàng ông cha và cứ chỉ có quạt chén nó không sai chạy được không sai nên là ông con nên là đau nên là đau và giúp chàng ông cha vì quốc hơn sai quạt sẩn không tha nên thua luôn và giúp chàng ông cha chủ chỉ và chia và bắt sọc quạt nhà mắng cái quạt ra ông ngay bắt cá khăn lai ông ngay chẳng quạt được và giúp chàng ông cha thua chiến cùng hưu rồi bắt quạt thua bạc và chia đi bỏ cả và chia đi cả ông ngay ở ban ở dưới từ đồng quê chỉ biết hãy chụp hơn sai chạm tiền mai ở con quạt thành tiền tại đó quạt khơi nơi của thầy khơi quạt thì cắm bởi mặt thấy thì mưa ta mới dạy ta bỏ cho nó bị bỏ cho nó đồng lẽ bởi vì chàng bởi chàng bởi vì chàng bởi chàng cứ thôi cho tránh bị đồng ngay nữa rồi nó quạt của bông tài tích cu bị bạc nên đến vì bố quạt và ra chơi thua nó ảm mà tranh cả đạp bạc bởi chơi tập ở đây chẳng miễn nó thật đừng miễn là bị bạc mày mới là thật bị bạc bởi chơi tập ở đây bỏ bật ngó bởi chơi thay chứ mình phát hiện bỏ bật ngó bởi chơi thay nó đưa chặt chặt tạm bộ con sang quạt thầy thả bờ cầm lăng bởi chơi tập ở đây ai chưa nhắc cho nào cực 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 riêng nơi bởi chơi thay nơi bởi chơi Campuchia mà miễn ca bỏ cho nó bất bất cóc cứ tổng lăng bởi chơi tập ở đây đồng lăng đòi nhận là miễn đồng tất đẹp đào từ thiên bởi chơi tập ở mạnh dùng chứa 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 chúng ta bỏ cho nó khai khối khai phải ngày phải mình khai đã đã bị bỏ phải đấy cứ có tục sắc mà ao ở đường tiên cho chú đặt tay cái chân của bạn đang thả người cho chú đặt ở tay cái chân bán từ ba chia cái nặng bạn đường tiên là đồng năng ở cộng năng sẽ được tay ba chia là tập trung trên chân nhé giảm từ từ kỳ chẳng có thay hoặc thay hoặc thương mất cộng ao cộng năng sẽ được tay nó chọn người thả chui thuyền từ bên từ mau bị đi thay mau đi Campuchia và thay cá phô phô rồi bảo không năng chỉ từ bên đây cho nên bạn quan mua bằng cách quan trong bằng ác không năng chỉ từ bên đây quan bằng thay hầu bị chia bớt không ai nâng thay khai không năng chỉ từ bên đây từ bên tha không năng chỉ từ bên đây được đi thay nâng nâng bằng chun bữa là co không ai tập lọc mau bị đi Campuchia bên cái việc ớt thì mình nên chăm sóc quan mình theo cái bằng cách không năng chỉ từ bên đây được đi Campuchia thì quan được mua bằng trong bệnh binh của lực lượng công an bị bệnh thay một bệnh Campuchia bệnh
ាល់ក៏ដូចជាកម្មករយើងកំពុងតែរួចលុកនៅក្នុងប្រទេសកម្ពុជាយើងឃើញមានខាងណាដាវើជាដើមក៏កំពុងតែមានការតវ៉ាហើយអត់ដឹងនៅអ្នកដែលជួយសិទ្ធិដែលជាប្រធានសហជីពនោះតើតើមានកិច្ចការនេះទាំងអស់នោះលោកប្រធានតើមានសារអ្វីផ្ដល់ផ្សាយទៅដល់ពួកកម្មករយើងទាំងអស់គ្នាដែលគាត់កំពុងតែមានការប្រឈមនៅផ្នែកសេដ្ឋកិច្ចនិងជីវភាពឆ្នាំបាយរបស់គាត់តែម្ដងចា៎A perfect family holiday. Plan for it, pack for it. Our private travel hacker always finds wonderfully low prices on flights, hotels, rental cars. We don't know how she does it. Skyscanner. They partner with top travel sites so you find prices you won't find anywhere else. I love that you know this. ជាជួនកាន់ជើងក្រុមហ៊ុនណាកាវលដោយសារទឹកលុយបងទឹកលុយវាផ្ដល់ច្រើនណាស់ក្នុងមួយឆ្នាំច្រើនណាស់ប្រជាជនលានដុល្លារណាស់ហើយមេធំនោះជាតិម៉ាឡេស៊ីមានជាតិតៃចិនប៉ុន្តែចិនចាប់កូនចៅចិនរបស់ម៉ាឡេស៊ីកំដឹងប៉ុន្តែជាតិម៉ាឡេស៊ីហើយបពជាជួនឲ្យមេកុំហ៊ុននេះចូលសញ្ជាតិទៅទៀតបើចូលសញ្ជាតិជាខ្មែរទៅទៀតប៉ុន្តែទើបស្លាប់បើទើបស្លាប់មួយឆ្នាំពីរឆ្នាំវាស្លាប់បាត់ហើយបើជនទុច្ចរិតដែលសោកបពាជនរហូតដល់បពាជនងប់ខ្លួនគាំទ្រក្រុមហ៊ុនណាកាវលីយ៉ាងពេញបន្ទុកហើយធ្វើបាបសហជីពកម្មករខ្មែរបើធ្វើបាបដោយសារទឹកលុយនឹងឯងបើអំពើពុករលួយគេផ្ដល់លុយឲ្យដោយមិនបាច់មិនធ្វើការអីគេឲ្យលុយហ្មងបើឲ្យលុយបើកាស៊ីណូវាចំណេញច្រើនបើវាផ្ដល់ឲ្យប្រជាជនច្រើនណាស់ប្រជាជនត្រូវកាន់ជើងធ្វើបាបកម្មករដោយអយុត្តិធម៌បើជាពិសេសចាប់កញ្ញាឈឹមស៊ីធដាក់គុកពីរដងហើយបើម្ដងហើយដល់មានទៅប្រជុំនៅអូស្ត្រាលីត្រឡប់វិញចាប់ដាក់គុកម្ដងទៀតបើឥឡូវមិនទាន់ដោះលែងបងព្រោះថាដោយសារហាវរបស់ប្រជាជនកម្ពុជាដោយសារទឹកលុយដែលណាកាវលក្រុមហ៊ុនណាកាវលសោកប៉ាន់ហ្នឹងបើបាក់ទៅជឿហើយបាក់ទៅជឿក្រុមហ៊ុនហ្នឹងហើយចោតដែលប្រដាស់ទៀតចោតមិនសមហសុផលចោតដោយប្រឌិតទៀតតែនាងទទួលស្អីពីណាពីណាទៀតបានធ្វើកោតកម្មបានហ្នឹងគេអាហ្នឹងគឺការពិតនៅតែការពិតទេប្រជាជនចោតគេបែបមិនក៏ដោយចោតដោយការប្រឌិតបែបមិនក៏ដោយក៏គេមានណាជឿទេបងនឹងសូមស្ដាប់តទៅទៀតសាស្ត្រាចារ្យខ្ញុំឲ្យទីបន្ទិញណាឲ្យទីបន្ទិញអ្នកដែលធ្វើការនៅក្រុមហ៊ុនណាកាវើហ្នឹងហើយគាត់ទៅហ៊ានតវ៉ាបន្ទិញចឹងហើយអ្នកដែលទៅបន្តការតវ៉ាចាប់ដាក់គុកហ្នឹងហើយយើងឃើញថាហ៊ុនសែនគាត់ឈរខាងថៃកែគាត់មិនមែនឈរខាងកម្មកបុគ្គលិកពលរដ្ឋខ្មែរទេនោះឃើញថាបង្ហាញឲ្យឃើញថាគាត់ហ្នឹងគឺបំរើផលប្រយោជន៍ពួកថៃកែធំៗដែល
bằng sáng xí lý thật cái bằng đế thư pháp ta mà có khỏe khiến xong lên bì trong cái buổi kia ta ta mà có khỏe một lực khỏe được ở thời gian bằng đích thì lúc bài hôm sáng đại đế em chụp một chân cùng đi khát thống nát xong rạp vừa rạp khỏe khát thống nát xong rạp ta mà có một lực khỏe ở đây không bị phục lúc công hôn thống thống tại ba đề vị yêu người về thị trấn khi bỏ luôn thoi đi về thị trấn biết công hôn ăn lại căng trên đầu và công hôn thông thông với công hôn thưa tuổi sạc tay và công hôn áp ơ thưa tuổi sạc tay thằng nào có sport đấy công hôn rồi khi nó khi công hôn tại tọt luôn đi về thị trấn với xã rồi làm việc như là lấy nó cứ mình từ lâu thưa chúng mới về thị trấn khi mà trong rung tung lưu về thị trấn khi mà trong thưa ở miền luôn chặt cái làm na ca nơi về thị trấn thì vô bộ miền thì bắt cái thôn co tới là luôn chặt nó cứ thật không cần đặt tay cần đặt tay chân là chân thưa chúng cùng mà đi đi quan đặt chân chân là mang sao đó nó bị kẹt đọt kẹt đọt luôn chặt cái thì về thị trấn cái từ do từ trong do luôn chặt nó từ mình lăn nơi về đi chích chích về thị trấn là cái trip à gì à nếu kêu tên là khi luôn chặt cái do họ mình lăn nơi về đi Việt Nam khi do họ mình lăn nơi về đi Thái số khách hàng ở đây bạn kêu mình do luôn chặt lo luôn còn mình lăn nơi về đi Campuchia khó đi mua không sáng thuê rồi nọ chân khi trong kịch bị chân chân ngọt trắng đã bị chân ngọt Campuchia cứ vừa được bạn tôi chân đã đái đó tôi có hơn sáng chia là ngọt chân thua ở bên bán tám chất từ đi Campuchia chân vừa mau về đi Campuchia cứ rong chặt cái óng nó chỉ thật được nó cái bàn tay chân đã đái cứ sọc chân tới về đi xíng đã chỉ về đi Angkori đã ăn thua là ngọt chân ăn bẹ quan bầm ra khỏi bây giờ chân đôi hơn sáng là sắp thấy chân được khát nhưng khát ca nghĩa nè đây là con hôn Amrit căng con hôn đụng nước đây là tiền miên đang tung thống nè tiền miên bên trái cái bị chia khúc nè cái ai đi bên trái cái bị chia nuôi mỏng bên đi tao bị chia thì ai bằng con bằng ta ta bằng con khmer bốc bên đất khmer ở bên chủ nhân khúc bên chủ nhân khúc bên bên bạc hai khúc này cứ hình văn về đã phải được phao đụng nước đặt cái phao lớn cứ khúc bán thay lại nha nhưng hai thằng đập lấy bằng thay đập lấy bằng thay nó cứ khúc nè tôi là sao đây nó thêm tầng nâng bạch học trên đàn bạch học trên đàn mình sử thay và má nên chỉ cứ bên trái là cái dòng mà chắc ngay thì dòng mà đầm lan đầm lây người chim xa rồi bọc ra được hỏi cái chỉ tôi là sạc đáy lúc không đầm lây khúc mà chồng anh trái mà xa đầm lây bật thay vì bạch học trên đàn khai thì chia từ từ chia tổng tin để người chim xa nó cứ đầm lây bật thay khúc đầm lây bật thay là khúc ra khai sau đó cầm co sau đó bốc lực có khúc đấy đây ác của sau bởi sao không sai để chỗ tay cho bốn chân á mình dùng bài bọt ca bọt đi không sai nó cứ ngưỡng nứt ngưỡng mưu bọt trong ao không sai trong ao chân nó mặc ca bia ẩm nạc ra ca bọt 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 tức vì phòng bệnh dâu ở bệnh đi chết không bị say xe để cách bọt bọt tức vì ta mà có khám ai để trời ca ca nghe lo lo trời ca phẹt thai khúc bọt bọt cái đường chân khác chứ ác ban rung chắc vì sao rồi ẩm định để đi bị sọc chân chân kéo bệnh đi chân tới bệnh đi chân khác nữa bọt ẩm nó bệnh đi ta mà chết thì nó hết để không sai bọt nhiều bài con cứ nhiều bài khó ngưỡng nứt ngưỡng mưu đồng cao bôi bọt chân bôi bọt để em cho mình tránh bôi bọt để tôi bọc ra bọt bây giờ chẳng thưa ông bởi đi chiến khát xa lập rộp đến hiếp nhất hơi anh cao đi tắt toàn là căng đi ấp mưu mông cao xe máy bôi bọt mà lấy khôn sáng bọt thu đôi bôi bọt chân bọt tới thu rõ nọp chân bọt thu ba bởi chi riêng khmer áo chân bọt bọt đi tăng đôi sọc khmer áo chân ấm thư cho bài khmer bọc lâm đi đôi sọc khmer bọc cắp đi chư đôi sọc khmer bọc dọc ra ra miếng cắt cai ra miếng ra miếng bị sọc mai được đây chồng anh được sọc chân cứ chồng anh luôn chớ là chân dọc sọc mai thưa chị chuan thưa chị anh đi cùng đi dùng chớ cái ban xã đoàn làm việc đi xã đấy đi ấp tục chặt ở bao con sai này đi ấp dọc luôn chặt khi dọc bảo đặt luôn đi cả một chi thế bị bôi vào chân không bị sai sai được cách đấy hay bị sai điều bài bảo cứ chân nó cứ đặt luôn bị đưa con sai được tiết nếu ngay tại thưa ơi con trai cả một con được ấp viên cá sau sai cả con sai còn đang thấy khổ nhiều bài thưa là nọc chân khóc được là bôi bôi để thưa là nọc chân khóc mà đang hỏi ở đây con sai mà thưa là nọc chân khóc mà đang thiệt bởi vì mưa chỉ một phim ở bên là nọc nơi bên đây chân khác thì có bao nhiêu tiếng chẳng ngán sau khi được trong nghề thì đạo viết cứ sống bôi càng nghe lọ lọ càng nghe bạc thái tròn càng nghe chọn đọc càng nghe thiên tâm nếu mà định nhưng thời ca bôi rập không ai thời ca cứ thời ca ca nghe mình phải thời ca ấm nâu với con sai để con sai mình đây để chi vì ca nghe lo lo thiệt thay chờ để dùng thời bóng cân ao bôi rập không ai ao cả một con bạn đây để chi bạn nghĩ thành ấm nâu người say sẽ có chẳng ấm nâu chỉ sẽ muốn để bỏ sau đau đớn và thả chậm để tôi ấm nâu còn đặt tiền ao con đây nhận
trong thời phần cá cá nghe thế xong bây cá sĩ cam đã bị chia ra thứ ba nữa cứ đi xuống tới ở phía nói ngóp sâu ở tích hay đang nằm nằm xem xem cái ngóp ở bên thứ bảy lại tức tụt tụt chút về phía hay đang về tức lớn có ở tụt tụt tụng có chanh khmai cỏ về mà có cái bị chia ra thứ bảy ở bên cường chắc ví dụ còn lang bài một thứ đó cái slap ở chỗ này khmai cỏ một cái nói tụt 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 tụng nó tụt cả bùng pê bùng bôi có khôi khát một cái ở ấy bạn chỉ cho nó đại thơ nhiều bài tức bài tức ở chị về để mới tụt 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 ở mình thơ sọ hàng cá sĩ cam thắc mai căn rồi bỏ cá sĩ cam bảy sáu trăm thế rồi rồi ở thơ ấy sọ biết thơ ấy sọ là mong của ấy tụm lính ban máu soi cháu rồi xoay khởi ta Facebook khởi vô mà chạ cháu là mong của ấy kế cái cá sĩ cam của tôi chịu xả cam cái vô xoay cái thứ chỉ tất lụa nó bỏ tiền của đại cháu rồi không ai chẳng tê bởi vì nợ cả năm nay nó ớt rô cả nghe về rễ thuế đòi tức xoay nó ở thư ước xa cám chùm anh tự chỉ tức xoay nó mà lụa nó bỏ tìm vào cái nó thì thức bán đấy phở lớn tập hóa cả sự cám không ai mà cái nó bởi nó ớt chết sân này cả sự cám tự chỉ ước xa cám ở bởi chế rễ mình không trông bởi anh không nằm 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 nó ớt bởi dòi tăng ớt bạn chỉ cho nó thôi sao chúng ta bảo bạn chỉ cho nó được biểu năng tiết ở thế cái bỏ thế cái ăn bỏ xí sọc mài nó bỏ ấy đây sai chấm cá bỏ bỏ rớt rồi rớt ô vô khla tăng nó sọc khla đam đầm nam khla ban khla hỏi bạn chỉ cho nó ăn chui thay tôm đầm nam ăn chui tầm ninh để lật ban nắng lộ tiệp xa ban thay hay cả vô bỏ nắng từ thứ gì u sả cám từ mà hộp của pong với ai dùng lụa nó bỏ tê số mới sáu bỏ sáu lùi nhá cứ vì Thái vì Việt Nam cứ vô từ thứ đặt cái pong đặt cái chọc lụa mà nó bỏ tê mà cái nó có cái bà chị chôn bên thứ ấy mà thứ ấy thôi số mới chơi chả thôi nhưng vô bị kê đẻ ô bọc luôn là thứ ấy rồi cho các năm nay ở thứ ấy chẳng ta ban phải giỏi ấy thôi chia ra cây cỏ làm bạ ở đây từ tuổi tiên phong chụp bẹp bầm nô kê rôm co ồ ta bảo chia cho thứ ấy là rồi xuống làm tịch to tiền trong đó mình nhớ cứ ao bây giờ mình robot đặt nón
khluon jeung chompuoh anakut jeung jeung oy neak datai tiet thua sakrai samrat chompuoh jeung chompuoh anakut jeung bae thua sakrai samrat chompuoh jeung ni jeung khoh khai khoy ba pateh tau jeung maich maich jeung rom tu pun tadia ya maich ha nung paisa tae jeung mon ba chou ruom samrat biasna robas jeung jeung tuk oy ke samrat chompuoh jeung ha de thua jeung jeung khoy tha chea katapakat jeung trou tae tau mon trou tae chou ruom khroa ba chnao jeung sip robas jeung khoh chea katapakat robas jeung khoh nung jeung tu tau jeung khoy tae bae tae de mien karatisa khla pisai karatisa pisai tae tong nung ka riep chom ka ba chnao ha bae khom jeung maich ka ba chnao trong thời cả bọn chúng tôi cũng có mình cả bọn chúng khai khai mình cả bọn chúng lên sao mình dùng miếng chuẩn rước ở chấm luôn mình sẽ lập chúng nó để dùng do cái đặt không hợp chúng nó để dùng cũ dùng xong rồi xí rồi xu trong cõi thả tờ thơ mấy chị thả nằng to xu to thì tiết đa mấy ở chỗ là sọc mà ấy đầm nang chỉ bờ rót rồi chỉ rót tu cọc láng đa mấy tiêm tiê bọp chia thập bát tay mà vinh cả năm bảo miên chia thập bát tay hơi on ra chia chia bát sa sa về rộp nằng đo ca vi nhục tôn ca mình vô pon nâng ở mà phơi phơi rồi nâng tập lọp vào vĩnh hai nâng chui cam bị chia to từ tiệt nâng xong si ta xong ở miền là bóp chia tập tay bờ khơi là bóp chia tập tay thế cái nơi đã toàn là cam chừng bộ tôi nhé có từ sục mài nâng đam bị chụp chia bờ rọt ở cầu lang to sú đam bị là bóp chia tập tay miền sứ thị sa ri phép ไอ้ซาปอรมีนก็มีไอ้กระไรก็มีสติสไรเพียบปอจมูกเนี่ยได้หายปอรถนังเมียนกลางเงยทั่วปิ้งบอลโบโดยสาเกนังอันระสูดอับจีเรขมายปรสันบักขมายมีระบอบเชียตุปไรตรมเต๋อหนังเมียนกลางกรุบฉบับตุมรบตรมเต๋อโดยเจ็บประเทศไทยกระทรวงมิตรเวียดนามการคุมลิโกเกเธอฉบับตุมรบตรมเต๋อดำไม่อ่อยពួកវិនិយោគទុនបានចំណេញដោយស្មាប់ទម្លាប់ត្រឹមត្រូវព្រោះអគេរុស្ស៊ីប្រទេសវៀតណាមទៅវិញព្រោះហើយខ្លួនយើងជាប្រទេសសេរីប្រលទ្ធិផ្ដាច់ការរបបផ្ដាច់ការអត់គ្រប់ច្បាប់នោះអ្នកណារុស្ស៊ីនៅប្រទេសកម្ពុជាកើតអសូបីគុំនេះគឺគ្រប់ច្បាប់ហើយច្បាប់សម្រាប់ពួកក្រុមហ៊ុនមកធ្វើការនៅស្រុកគេគេឲ្យច្បាប់ទម្លាប់ត្រឹមត្រូវគឺការពារនៅសិទ្ធិសេរីភាពរបស់ក្រុមហ៊ុនដែលធ្វើការនៅប្រទេសគេនោះហើយបពប្រជាជនហ្នឹងអត់ធ្វើអីតោះគឺអត់មានគោរពច្បាប់ទម្លាប់សោះដើរតែចាប់គេចោទទៅប្រជារាស្ត្ររបស់ខ្លួនថាជាខ្មាំងជាសត្រូវដើម្បីការពារអំណាចរបស់ខ្លួនអត់គិតពីវាសនាប្រទេសជាតិទៅយ៉ាងបែបមិនទេអត់គិតទេគិតតែរំលោភច្បាប់រំលោភសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋសូម្បីប្រជាពលរដ្ឋបញ្ចេញមតិបន្តិចបន្តួចក៏ចាប់ដាក់គុកដាក់ច្បាប់ដែរព្រោះហើយគេស្ពើនៅឲ្យដោះលែងពួកជនដែលចាប់ទៅដាក់គុកដោយផ្លូវនយោបាយដោយចោតគេដោយប្រឌិតអត់ព្រមដោះលែងព្រោះអត់ព្រមដោះលែងហើយនឹងចាប់បន្តបន្តទៀតសូម្បីកូនធ្វើនយោបាយរដ្ឋមន្ត្រីក៏អត់គ្រប់ច្បាប់ដែរព្រោះដោយឪពុកចឹងព្រោះដោយឪពុកចឹងអត់គ្រប់ច្បាប់ដល់តែចាប់គេចាប់ឯងដាក់គុកដាក់ច្បាប់អឺអញ្ចឹងបោះដោយពលរដ្ឋនៅព្រះវិហារអត់ការងារធ្វើដុតផ្ទះគេចោលដុតដំណាំគេចោលបោះអត់មានដោះស្រាយទេអឺពួកជីវាយខេតហ្នឹងធ្វើតាមបពាជាជនអំណាចថាលើបោះអត់ចូលធ្វើអីទេតែចាប់ទៅការអីទៅចាប់ចោលគេទៅដុតផ្ទះគេចោលហ្នឹងសាហាវខូខើព្រៃផ្សាយហ៎បោះអំពើអាក្រក់របស់ខ្លួនតែធ្វើទៅឲ្យបរទេសជួយខ្មែរអត់កើតពោះគេចង់ជួយប្រជារាស្ត្រខ្មែរបើជួយអត់កើតទៀតពោះពលប្រជាជនអត់គ្រប់ស្វាប់ទម្លាប់ត្រឹមត្រូវទេសំស៊ីថានឹងទៅស្រុកខ្មែររួមជួយបាយទៅស្រុកខ្មែរឲ្យបានដើម្បីជួបប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋក្រោកឡើងព្រមគ្នាដើម្បីទាមទាររបបប្រជាធិបតេយ្យមកវិញដើម្បីអន្តរជាតិលេងដាក់ទណ្ឌកម្មខាងការងារខាងសេដ្ឋកិច្ចហើយប្រជារាស្ត្រខ្មែរនឹងមានការងារធ្វើដោយសារបពាជនរដ្ឋបတ်ហើយថាបើមានរបបជាតិទឹកតែពិតប្រាកដ
អន្តរជាតិលេងដាក់ទណ្ឌកម្មខ្មែរនឹងមានការងារធ្វើពួកក្រុមហ៊ុនធំធំនឹងចូលមករកស៊ីសុខខ្មែរវិញដោយសារខ្មែរគោរពច្បាប់ប្រជាធិបតេយ្យព្រោះអីទៅនៅរបបប្រជាជនហ្នឹងគេអត់មកទេគេអត់មកទេហើយខ្មែរទទួលវេទនាតទៅទៀតព្រោះអញ្ចឹងសូមសង្ខេបសម្ភាសលោកសំស៊ីប៉ុណ្ណឹងចុះឲ្យចាំចាក់ពលមានខ្លះតិចតួចតទៀតព្រោះมีหน้าบ้านนะโอเคនេះជាកម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសេរីជាភាសាខ្មែរវិទ្យុអេស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាប់ផ្សាយផ្ទាល់ពីរដ្ឋធានី Washington នេះខ្ញុំសកជីវីសូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់វិទ្យុអេស៊ីសេរីទាំងអស់ជាទីមេត្រីនេះខ្ញុំសូមជូនការផ្សាយសម្រាប់យប់ថ្ងៃអាទិត្យ10កើតខែចេឆ្នាំឆ្លូវឆោស័កពុរសករាជ2568ចាប់ដល់ត្រូវនៅថ្ងៃទី16ខែមិថុនាគ្រិស្តសករាជ2024ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅបាក់កម្លាំងជាតិធ្វើបាតុកម្មជាលើកទី2ទាមទាររដ្ឋាភិបាលដោះលែងអ្នកជាប់ឃុំនយោបាយរដ្ឋាភិបាលគ្រួសារនៅឯខេត្តព្រះវិហារប្រឈមនឹងអាជ្ញាធរកំទេចផ្ទះសម្បែងដើម្បីបង្ខំបណ្ដេញចេញថាជីវចាប់ថាកែរោងចក្រ Boker Garment ថាបញ្ឈប់កម្មករដោយខុសច្បាប់ការងារសង្គមស៊ីវិលស្នើរដ្ឋាភិបាលចាត់វិធានការផ្លូវច្បាប់ទៅលើនគរបាលម្នាក់ដែលប្រះហិង្សាលើពលរដ្ឋរួមនឹងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតចាជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទាំងនេះពុស្ដាចាលោកនាងជាទីមេត្រីគណៈបកកម្លាំងជាតិនៅថ្ងៃទី16ខែមិថុនានេះបានប្រមូលផ្ដុំសកម្មជនធ្វើបាតុកម្មជាលើកទី2ដើម្បីទាមទាររដ្ឋាភិបាលបើកលំហសេរីភាពពលរដ្ឋនិងដោះលែងអ្នកទោសនយោបាយមន្ត្រីសិទ្ធិមនុស្សមើលឃើញថាបច្ចុប្បន្ននេះការអនុវត្តសិទ្ធិរបស់ពលរដ្ឋកំពុងតែធ្លាក់ចុះគួរឲ្យព្រួយបារម្ភចាសសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពុស្ដាអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះជាមួយគ្នានេះនាងខ្ញុំនឹងមានសម្ភារផ្ទាល់មួយជាមួយនឹងទីប្រឹក្សារបស់គណៈបកកម្លាំងជាតិចាលោករងជុនដែលលោកនឹងចូលមកជជែកបន្ថែមអំពីរឿងនេះចាសសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនិងកិច្ចសម្ភារអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះកុំបីខានកម្មវិធី VTV អាស៊ីស្រីសម្រាប់ទូរស័ព្ទដៃអាចឲ្យលោកអ្នកនាងអានអត្ថបទទស្សនាវីដេអូនិងស្ដាប់ការផ្សាយផ្ទាល់ដោយឥតគិតថ្លៃនិងដោយគ្មានការរំខានដើម្បីអាននិងទស្សនាមេតិការថ្មីថ្មីពី VTV Asia Seray លោកអ្នកនាងគ្រាន់តែចុចបាល់កម្មវិធីរបស់ VTV Asia Seray ដែលបានដំឡើងរួចរាល់លើទូរស័ព្ទដៃរបស់លោកអ្នកនាងប្រសិនបើលោកអ្នកនាងចង់ស្ដាប់ការផ្សាយផ្ទាល់ឬការផ្សាយចាស់ចាស់សូមចុចលើប៊ូតុងរូបវិទ្យុដែលស្ថិតនៅផ្នែកខាងក្រោមនៃកម្មវិធីជាការស្រេចចាលោកនាងកញ្ញាប្រិយមិត្តរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាសសេចក្តីរាយការណ៍ពីខេត្តព្រះវិហារឯណោះឲ្យដឹងថាប្រជាពលរដ្ឋដែលកំពុងតែរស់នៅក្នុងស្រុកគូលែននៅក្នុងខេត្តព្រះវិហារនេះប្រមាណជាង200គ្រួសារកំពុងប្រឈមនឹងអាជ្ញាធរខេត្តចុះទៅបណ្ដេញពួកគាត់និងកំទេចផ្ទះសម្បែងចោល
ដោយសារតែអាជ្ញាធរបានអះអាងថាប្រជាពលរដ្ឋទាំងនោះបានកាប់ទន្ទ្រានដីព្រៃនៅក្នុងតំបន់កាពីប៉ុន្តែពលរដ្ឋអះអាងថាពួកគាត់បានតាំងទីលំនៅនិងអាស្រ័យផលនៅក្នុងតំបន់នោះតាំងពីឆ្នាំ1999មកមន្ត្រីអង្គការសង្គមស៊ីវិលទៅទូជឲ្យអាជ្ញាធររដ្ឋាភិបាលដោះស្រាយបញ្ហានេះដោយសន្តិវិធីដើម្បីបញ្ជៀសកុំឲ្យមានអំពើហិង្សាចាសសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះដូចតទៅបជាបរតក្រៃក្រជាង200គ្រួសាររស់នៅឃុំកលែនជើងស្រុកកលែនខេត្តព្រះវិហារត្រូវបានសមាជិកចម្រោះខាននេះដាក់កំហិតឲ្យរុះរើផ្ទះសម្បែងចេញពីភូមិនៅថ្ងៃទី18ខែមិថុនាដោយចាត់ប្រកាន់បរតទាំងនោះថាបានចូលទៅកាប់ទន្ទ្រានដីព្រៃនៅតំបន់អភិរក្សបរតរស់នៅឃុំកលែនជើងលោកសួតសែប្រាប់វិសុយស៊ីស្រីនៅថ្ងៃទី16ខែមិថុនាថាសមាជិកចម្រោះខាននេះបានដាក់កំហិតឲ្យបជាបរតរស់នៅភូមិតាយួរឃុំក្លែនជើងជាង200គ្រួសាររុះរើផ្ទះសម្បែងចេញពីតំបន់នោះដោយចាត់ប្រកាន់ពលរដ្ឋទាំងនោះថាបានសាងសង់ផ្ទះនិងកាប់ទន្ទ្រានដីព្រៃដោយខុសច្បាប់លោកបានថែមថាពលរដ្ឋដែលកំពុងរស់នៅតំបន់នោះបានតាំងទីលំនៅចាប់តាំងពីឆ្នាំ1999មកនិងមានពលរដ្ឋខ្លះចូលមករស់នៅនឹងអាស្រ័យផលនៅតំបន់នោះជាបន្តបន្ទាប់លោកថាពលរដ្ឋស្នើឲ្យអាជ្ញាធរខេត្តជួយសម្រួលកាត់ឈើដីជូនពលរដ្ឋតែពួកគេកំពុងអាស្រ័យផលពួកគាត់ខ្ញុំចង់បានអីក្រៅពីឲ្យពួកគាត់នៅទីនោះឯងដល់ខ្ញុំមិនអុយទីមួយមិនអុយរូបរើផ្ទះសំបានបាទទីគឺពួកគាត់ខ្ញុំឲ្យបានធ្វើអាស្រ័យផលបាទខ្ញុំគេអាស្រ័យផលតែប៉ុណ្្នឹងឯងឲ្យបានពីរត់ទីនោះតែគាត់ខំធ្វើបានតាំងពីយូរយារមកចឹងកុំឲ្យរូបរើផ្ទះសំបានរបស់គាត់តែខ្ញុំអាស្រ័យផលតែប៉ុណ្្នឹងពួកគាត់សុខហើយពលរដ្ឋលើកឡើងទៀតថាពួកគេបានដាក់លិខិតទៅអាជ្ញាធរខេត្តឲ្យជួយរកដំណោះស្រាយដល់ប្រជាពលរដ្ឋជាង200គ្រួសាររួចហើយក៏ប៉ុន្តែពួកគេមិនទាន់ទទួលបានចម្លើយនៅឡើយទេជុំវិញរឿងនេះវិសុវស៊ីស្រីមិនអាចតាកតងអភិបាលរងខេត្តព្រះវិហារលោកនុវធីបាននៅឡើយទេនៅថ្ងៃទី16ខែមិថុនាទូជាយ៉ាងណាកាលពីថ្ងៃទី2ខែមិថុនាសមាជិកចម្រោះខេត្តព្រះវិហារបានប្រកាសប្រាប់ឲ្យពលរដ្ឋរស់នៅឃុំកលែនជើងអរុរើផ្ទះសំបែងនឹងឈប់ឲ្យពលរដ្ឋអាស្រ័យផលជាបន្តទៀតហើយប្រមានថាប្រសិនបើពលរដ្ឋហ៊ានចេញតវ៉ាអាជ្ញាធរខណ្ឌនេះនឹងចាត់វិធានការក្តៅនាយកប្រតិបត្តិអង្គការពន្លកខ្មែរលោកពឹកសុភ័ណ្ឌយល់ឃើញថាអាជ្ញាធរខណ្ឌត្រូវស្វែងរកអ្នកដែលបណ្ដាច់បណ្ដោយឲ្យប្រជាពលរដ្ឋទាំងនោះចូលទៅកាប់ទន្ទ្រានដីព្រៃនៅតំបន់កាពីដើម្បីយកមកអនុវត្តច្បាប់លើពីនេះទៀតលោកថាប្រសិនបើពលរដ្ឋរស់នៅតំបន់នោះជាង10ឆ្នាំឬជាង10ឆ្នាំអាជ្ញាធរគួរពិនិត្យមើលឲ្យបានច្បាស់លាស់ក្នុងការកាត់ឈើដីទាំងនោះឲ្យពួកគេបានអាស្រ័យផលដោយដែលរដ្ឋាភិបាលបានដាក់ចេញយន្តការការពារកន្លងមកដើម្បីជៀសវាងការតវ៉ានិងការប្រព្រឹត្តអំពើហិង្សាណាមួយដែលនាំឲ្យប៉ះពាល់ដល់សិទ្ធិរស់រានមានជីវិតរបស់ពលរដ្ឋគួរតែមានការពិនិត្យនឹងសើរើឡើងវិញកុំឲ្យមានប្រើប្រាស់អំពើហិង្សាណាមួយឬក៏ការបណ្តេញចេញដោយបង្ខំអានឹងជារឿងការរំលោភសិទ្ធិមនុស្សហើយវាជារូបភាពមួយមិនល្អមើលទេបាទអញ្ចឹងទៅគួរតែមានកំណែទម្រង់ណាមួយកុំឲ្យវាឃើញរូបភាពអាក្រក់មើលអញ្ចឹងតទៅទៀតណាបាទនេះគឺជាលើកទី2ហើយដែលសមាជិកចម្រុះខេត្តព្រះវិហារចូលបង្ក្រាបទ្រង់ទ្រីធំទៅលើប្រជាពលរដ្ឋរស់នៅស្រុកកលែនដែលបានចាប់ប្រកាន់ពលរដ្ឋទាំងនោះថាបានចូលទៅកាប់ទន្ទ្រានដីព្រៃរបស់រដ្ឋធ្វើជាកម្មសិទ្ធិខណៈពលរដ្ឋទាំងនោះត្រូវបានអាជ្ញាធរភូមិឃុំទទួលស្គាល់ប្រជាពលរដ្ឋរាប់រយគ្រួសារដែលអាជ្ញាធរចូលបង្ក្រាបកាលពីពេលកន្លងទៅអ្នកខ្លះឈឺចាប់រហូតដល់សម្លាប់ខ្លួននិងអ្នកខ្លះទៀតនាំគ្នារត់កាត់ព្រៃឆ្លងដែនទៅប្រទេសជិតខាងដើម្បីស្វែងរកការងារធ្វើរកប្រាក់ចិញ្ចឹមជីវិតដោយសារតែពួកគាត់មិនមានដីស្រែចម្ការសម្រាប់អាស្រ័យផលខ្ញុំបានមេរិត Visual Sea ស្រីពីរាធានី Washington នឹងឥឡូវងាកមកសភៅនឹងវិញនៅក្នុងសភៅនឹងចែកជាវគ្គរបស់អាកែវនឹងគឺគាត់ចាប់ផ្ដើមនិយាយអំពីរឿងជីវិតគាត់នៅរៀននៅឯស្រុកបន្ទាប់មកទៀតជីវិតឯកានៅភ្នំពេញបន្ទាប់មកទៀតក៏ហក់ចូលក្នុងវគ្គមួយដាក់ថាជីវិតក្នុងពិភពគុណតែដេញប្រជាពលរដ្ឋធ្វើបាបប្រជាពលរដ្ឋដោយអំពើហិង្សាជាការខុសច្បាប់និងទៅទោសអក្រិតប្រឆាំងនឹងមនុស្សជាតិពលអញ្ញាធម៌គោសម្រួលគឺថាបើជីវរដ្ឋអត់មានដីស្រែចម្ការធ្វើទេ
ត្រូវតែរកដីសាធារណៈឲ្យប្រជាពលរដ្ឋធ្វើឬក៏បានធ្វើជាយុគឆ្នាំមហាក៏គួរបុគ្គលដីទៅឲ្យប្រជាពលរដ្ឋមិនត្រូវប្រើអំពើហិង្សាដេញប្រជាពលរដ្ឋពីលំនៅឋានទេនឹងជាបទអក្រិតរបស់អក្រិតកម្មអន្តរជាតិពូគឺថាគេរងរឿងយូរហើយគឺថាដេញប្រជាពលរដ្ឋដោយប្រជាពលរដ្ឋទាំងទីលំនៅឋាន អបជាប្រដ្ឋអត់ការងារធ្វើអបជាប្រដ្ឋអត់ទីលំនៅធ្វើបាបប្រជាប្រដ្ឋលើកទី2ហើយពួកអាជ្ញាធរខេត្តប្រវៀនេះពួកអីទៅដាក់គម្រាមប្រជាប្រដ្ឋនឹងដេញចេញដុតផ្ទះប្រជាប្រដ្ឋអីថែមទៀតឬក៏ពួកអាជ្ញាធរខ្មែរមានចិត្តធរត្រូវសម្រួលកិច្ចការនេះជូនប្រជាប្រដ្ឋដែលអត់ដីស្រែចម្ការធ្វើនឹងជាការសំរុំ បើប្រហិង្សាទៅលើប្រជាពលរដ្ឋនឹងត្រូវទោសអក្រិតប្រឆាំងនឹងមនុស្សជាតិដេញប្រជាពលរដ្ឋពីលំនៅឋានដោយគ្មានជួយដោះស្រាយប្រជារាស្រ្តឬក៏កំពុងគ្មានដីធ្វើស្រែចម្ការនឹងទីលំនៅគឺបាក់ប្រជាជនទៅទោសអក្រិតប្រឆាំងនឹងមនុស្សជាតិបើអាជ្ញាធរខេត្តប្រវៀនធ្វើបាបប្រជាពលរដ្ឋនៅខេត្តប្រវៀន ហើយដេញប្រជាពលរដ្ឋដុតផ្ទះប្រជាពលរដ្ឋដោយអំពើហិង្សារបស់ខ្លួននឹងទៅទ្រុសអក្រិតប្រឆាំងនឹងមនុស្សជាតិអន្តរជាតិនឹងផ្តន្ទាទោសខមួយទៀតថែមអំពើអាក្រក់ពីមុនមកទៀតពូនឹងសូមស្ដាប់ពូតតទៅទៀត ហេតុអីបានដាក់អង្វាក់នឹងថាពីបន្ទុកពិភពគុណដោយជាគុណចិនចឹងអាកែតំពុតចំណងជើងបងមាឡាអ្នកដាក់ខ្ញុំទៅថាសួរបងមាឡាបានត្រូវប៉ុន្តែខ្ញុំអានទៅខ្ញុំទៅថាស៊ីក្នុងចំណងជើងដែរទៀតដូចជាកន្លែងដែរច្បាំងគ្នាប៉ុន្តែយើងច្បាំងយកសិទ្ធិសេរីភាពដោយគ្មានអាវុធដែលគ្មានអ្វីដែលជាហិង្សាទេគឺច្បាំងដោយចំណេះវិជ្ជាច្បាំងដោយឆន្ទៈហើយនឹងការស្រឡាញ់ខ្លួនទៀតធម្មជាតិនឹង ประเทศจีนไอ้ยังจะบังจมวยนึงตลาดกาได้เกี่ยวกับทางตลาดกาไอ้กระเรียนหรือก็มีแต่รวดในส่วนประเทศกัมพูชานั้นให้นั่งจะบังเทียบชายนั้นจมวยนั่งทางสันติสกันจากหัวเลยสันติสกันคือมีรูปคันได้ตัวใบจะยืนตัวใบเหมือนเขาฉบับยืนตัวใบสอบเตอร์หนึ่งฉบับก่อเคยปวดใจมาหลายหัวได้จังใจคือแอนรู้ให้คือก็คือท่า ជីវិតក្នុងពិភពគុណហ្នឹងក៏ស៊ីទៅនឹងសាច់រឿងរបស់ខ្ញុំក៏ដូចជាសកម្មជនចលនាមេដាធម្មជាតិផ្សេងទៀតនៅពេលដែលគាត់ចាប់ដើមខ្លាយទៅជាសកម្មជនបរិស្ថានឬក៏គាត់ចាប់ដើមយល់ថាសិទ្ធិនៃការបញ្ចេញមតិគឺសំខាន់ការចូលរួមរបស់យើងដែលយើងយល់ថាវាតិចតួចពេលទំនេររបស់យើងយកទៅធ្វើចំនួននោះខ្ញុំមិនមែនជួយធ្វើពេញម៉ោងអីទេពេលទំនេរដែលខ្ញុំទៅស្ម័គ្រចិត្តអីហ្នឹងវាសំខាន់គ្រប់គ្នាចូលរួមជួយគ្ន
ចូលរនាងកញ្ញាប្រិយមិត្តជាទីមេត្រីចាកម្មវិធី podcast របស់វិទ្យុអាស៊ីសេរីចាកម្ពុជាសប្តាហ៍នេះមានផ្សាយជូនលោកអ្នកនាងចានៅលើបណ្ដាញ podcast មួយចំនួនចាដូចជា Google podcast Apple podcast និង Spotify ជាដើមចានៅរៀងរាល់ព្រឹកថ្ងៃសៅរ៍ម៉ោងនៅកម្ពុជាចាប្រសិនបើលោកអ្នកនាងចាមិនទាន់បានចូលទៅស្ដាប់ទេចាសូមអញ្ជើញលោកអ្នកនាងវាយពាក្យថាកម្ពុជាសប្តាហ៍នេះចានៅលើប្រអប់ស្វែងរកនៅលើបណ្ដាញ podcast ទាំងនោះដែលខ្ញុំបានរៀបរាប់ជូនរំលងមិញនេះចានោះលោកអ្នកនាងនឹងអាចចូលទៅស្ដាប់កម្មវិធី podcastបបជូអាស៊ីសេរីបានចានៅរៀងរាល់យប់ថ្ងៃច័ន្ទនៅក្នុងកម្មវិធីផ្សាយរបស់ព័ត៌មានវិទ្យុអាស៊ីសេរីវិញចាដែលចាប់ផ្ដើមពីម៉ោង7កន្លះដល់ម៉ោង8កន្លះយប់ចាយើងនឹងមានចាក់ផ្សាយឡើងវិញចាកម្មវិធី podcast របស់វិទ្យុអាស៊ីសេរីនេះចាដែលមានវីដេអូចាក់ផ្សាយជាមួយជូនលោកអ្នកនាងផងចាប្រសិនបើលោកអ្នកនាងចាចង់ទស្សនាចាការចាក់ផ្សាយឡើងវិញវីដេអូកម្មវិធី podcast របស់វិទ្យុអាស៊ីសេរីចាសូមអញ្ជើញលោកអ្នកនាងចាចូលទៅអកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុអាស៊ីសេរីចានៅយប់ថ្ងៃច័ន្ទចាសូមអរគុណចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីគណៈបកកម្លាំងជាតិនៅថ្ងៃទី16ខែមិថុនានេះចាបានប្រមូលផ្ដុំសកម្មជនរបស់ខ្លួនធ្វើបាតុកម្មជាលើកទី2ដើម្បីទាមទាររដ្ឋាភិបាលបើកលំហសិទ្ធិសេរីភាពរបស់ពលរដ្ឋនិងដោះលែងអ្នកដែលកំពុងជាប់ឃុំគឺអ្នកជាប់ឃុំផ្នែកនយោបាយឬក៏អ្នកទោសមនសិការមន្ត្រីសិទ្ធិមនុស្សមើលឃើញថាបច្ចុប្បន្ននេះ
ការអនុវត្តសិទ្ធិរបស់ពលរដ្ឋកំពុងតែធ្លាក់ចុះគួរឲ្យព្រួយបារម្ភចាសសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាសហើយនាងខ្ញុំក៏នឹងមានសម្ភារផ្ទាល់មួយជាមួយនឹងទីប្រឹក្សារបស់គណៈបកកម្លាំងជាតិលោករងឈុនដែលលោកនឹងចូលមកជជែកបន្ថែមអំពីរឿងនេះចាសសូមអញ្ជើញលោកនាងរងចាំតាមដានសេចក្តីរាយការណ៍និងបទសម្ភារអំពីរឿងនេះកុំបីខាននៅពេលបន្តិចទៀតនេះចូលនៅនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីយើងងាកមកព័ត៌មានតកតងនឹងការរំលោភបំពានសិទ្ធិសហជីពនៅតាមរោងចក្រវិញម្ដងសហជីពធ្វើការនៅឯរោងចក្រកាត់ដេរសម្លៀកបំពាក់ឈ្មោះថា Burger Garment ដែលមានមូលដ្ឋាននៅឯខេត្តកណ្ដាលអះអាងថាថៅកែបានបញ្ឈប់កម្មករទាំងអយុត្តិធម៌ដោយយកលេសថាកម្មករមិនបានបំពេញការងារឲ្យបានត្រឹមត្រូវនៅក្នុងម៉ោងការងារពួកគាត់យល់ឃើញថាការបញ្ឈប់កម្មករនិងថែមទាំងជាសហជីពផងនោះគឺជាការរឹតបន្តឹងសិទ្ធិសេរីភាពសហជីពនិងរើសអើងសហជីពឯករាជ្យចាសសូមអញ្ជើញលោករនាងស្ដាប់សេចក្តីរាយការណ៍របស់លោកទីនសការីយ៉ាអំពីរឿងនេះសហជីពរិទ្ធិគុណថាការរោងចក្រ Burger Garment Factory ថាបញ្ឈប់ការងារខុសនីតិវិធីច្បាប់និងជាការធ្វើទុកបុកម្នេញលើសមាជិកសហជីពពួកគាត់ចាត់ទុកទាំងមើលរបស់ថាការរោងចក្រនេះគឺជាការរំលោភសិទ្ធិកម្មករនឹងមានចេតនាបំបិតសម្លេងសហជីពមិនឲ្យការពៀសិទ្ធិកម្មករកម្មការនេះធ្វើការនៅរោងចក្រ Burger Garment Factory លោកស្រីសុកចន្ទាប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី16មិថុនាថាថៅកែបានបញ្ឈប់លោកស្រីពីកន្លែងការងារកាលពីថ្ងៃទី13មិថុនាដោយមិនបានបញ្ជាក់ពីហេតុផលសមរម្យនោះឡើយលោកស្រីបញ្ជាក់ថាមុនមួយថ្ងៃបន្ទាប់ពីថៅកែបញ្ឈប់លោកស្រីពីការងារប្រធានក្រុមឈ្មោះផូលីកល្យាណបានក្លំមើលលោកស្រីនឹងបានកាត់ឈ្មោះលោកស្រីចេញពីបញ្ជីធ្វើការហើយគាត់ថាអត់ទៅ office ហ្នឹងវាឈប់ខ្ញុំដោយបានប្រាក់ខែខ្ញុំហ្នឹងទេចុងក្រោយហ្នឹងទេអត់មានបង់អីឲ្យខ្ញុំលុយអីផ្សេងផ្សេងអីទៀតទេខ្ញុំអត់ຕົកចិត្តទេព្រោះខ្ញុំធ្វើការមក10ឆ្នាំហើយហើយកំហុសប៉ុណ្ណឹងខ្ញុំអត់មានទទួលទេរឿងប៉ុណ្ណឹងមិនគួរបញ្ឈប់ខ្ញុំអត់មានខែថាទេអត់មានច្បាប់អីដល់អត់មានបង់លុយអត់បង់អីលោកស្រីសុកចន្ទាធ្វើការនៅរោងចក្រ Burger Garment Factory រយៈពេល11ឆ្នាំមកហើយហើយលោកស្រីក៏ជាស្ថាបនិកចងក្រងសហជីពអាយក្រេតប្រចាំនៅរោងចក្រនេះផងដែរក្រៅពីលោកស្រីសុកចន្ទាត្រូវបានថ្កែបញ្ចុះពីការងារនោះនៅមានអនុប្រធានសហព័ន្ធសហជីពស្រីអាយក្រេតប្រចាំនៅរោងចក្រ Burger Garment Factory លោកម៉ាប់ប៊ុនណានិងសមាជិកសហជីពមួយចំនួនរងការធ្វើទុកបុកម្នេញហើយមានការទូទាត់ប្រាក់ឈ្នួលអាយបានត្រឹមត្រូវតាមកិច្ចសន្យាការងារវិទ្យុអស៊ីសេរីបានតែតំណាងរោងចក្រ Burger Garment Factory និងប្រធានមន្ត្រីការងារបណ្ដោះបណ្ដាលវិជ្ជាជីវៈខេត្តកណ្ដាលលោកធុលនាងដើម្បីសំកាមបកស្រាយជំវិញនឹងបញ្ហានេះបានឡើយទេនៅថ្ងៃទី16មិថុនារោងចក្រកាត់ដេរសម្លៀកបំពាក់ Burger Garment Factory មានទីតាំងស្ថិតនៅភូមិបងទឹកឃុំបាយចានស្រុកអង្គស្នួលខេត្តកណ្ដាលដែលមានកម្មករធ្វើការសរុបជាង 4,200 នាក់ជុំវិញនឹងរឿងនេះប្រធានសហព័ន្ធសហជីពស្រីឯករាជ្យប្រចាំនៅរោងចក្រ Burger Garment លោកសោចន្ទធូថ្លែងថានេះជាលើកទី2ហើយដែលថាការរោងចក្រ Burger Garment បញ្ឈប់ថ្នាក់ដឹកនាំសហជីពនិងសមាជិកទាំងបំពេញបែបនេះលោកបន្តថាបើសិនជាថាការរោងចក្រនៅតែបន្តធ្វើទុកបុកម្នេញលើសមាជិកសហជីពតទៅទៀតលោកនឹងដាក់ពាក្យប្តឹងទៅក្រុមហ៊ុនអ្នកបញ្ជាទិញ Adidas ដើម្បីជំរុញឲ្យថាកែក្របច្បាប់ការងារអាជ្ញាធរដែលពាក់ព័ន្ធដូចជាអាដាមក្រសួងការងារគួរតែពិនិត្យបញ្ហានៅអសានមែនទែនហើយគួរតែមានវិធានការផ្លូវច្បាប់ចំពោះចាក់តែខូចខូចមិនមិនមិនទាំងអស់ទេមានរោងចក្រមួយចំនួនដែលខូចអញ្ចឹងករណីដូចជារោងចក្របើខើនេះមួយដែលយើងឃើញថាវាអាចយុត្តិធម៌ចំពោះសហជីពតែឯករាជ្យសហជីពដែលជួសារកពិតប្រាកដហើយករណីនៅច្រើនរឿងដែលដោះស្រាយអត់ទាន់ចេញក៏ឡងទៅក្រុមសហជីពឯករាជ្យបានដាក់លិខិតទៅក្រសួងការងារបណ្ដុះបណ្ដាលនិងវិជ្ជាជីវៈដើម្បីស្នើសុំជួបរដ្ឋមន្ត្រីក្រសួងការងារលោកហេងសួរនិងលើកឡើងពីទុកកង្វល់ក្នុងការបំពេញការងារជួយការពារប្រយោជន៍កម្មករគណៈការតវ៉ាការចងក្រងសហជីពនៅតាមបណ្ដារោងចក្ររោងការរដ្ឋបិតនិងគៀបសង្កត់ពីសំណាក់ថការរោងចក្រទោះជាយ៉ាងណាលោកហេងសួរមិនបានឆ្លើយតបទៅនឹងសំណើរបស់ពួកគេនោះឡើយទៅទៅវិញក្រុមកម្មករនៅតែប្រជុំនឹងការបាត់បង់ការងារដោយសារពួកគេចាញ់មុខទាមទារឲ្យថកែគ្រប់សិទ្ធិកម្មករពួកគាត់ស្នើរដ្ឋាភិបាលយកចិត្តទុកដាក់ចំពោះបញ្ហាប្រជុំនានារបស់ពួកគាត់និងមកជប់ការរើសអើងសហជីពឯករាជ្យដើម្បីអាចឲ្យពួកគេបំពេញការងារដោយគ្មានការរំខាន
ខ្ញុំបាទទីនសាការីយ៉ាស៊ីស្រីប្រធានីវ៉ាស៊ីនតោនរឿងសហជីពកម្មករភាគមួយគឺប្តឹងទៅអ្នកបញ្ជាទិញអានឹងមួយត្រូវហើយព្រោះប៉ុន្តែមួយទៀតអាក្រសួងការងារនេះហេងសួរនេះក្រសួងការងារនិងវិជ្ជាជីវៈនេះមិនយកចិត្តទុកដាក់បាននៃសំគណិតជាមួយពួកនៃទុនឲ្យពួកក្រុមហ៊ុនទុច្ចរិតទៅប្តឹងហេងសួរទៀតទៅដាក់ទោសហ៊ុនហេងសួរតាមផ្លូវច្បាប់គឺថាអត់ខ្លួនទទួលខុសត្រូវមើលការខុសត្រូវគ្រប់រោងចក្រទាំងអស់ហើយរោងចក្រណារំលោភសិទ្ធិកម្មករទៅដោះស្រាយហើយក៏គេប្រាប់ទៅធ្វើពង្ងើយហ្នឹងអាធ្វើពង្ងើយហ្នឹងគឺអត់យកចិត្តទុកដាក់នៅមុខងាររបស់ខ្លួនដែលទទួលខុសត្រូវក្នុងការមើលក្រុមហ៊ុនណាដែលរំលោភសិទ្ធិកម្មករទៅតែដោះស្រាយបើមិនព្រមដោះស្រាយទេគឺអ្នកទទួលកំហុសគឺហេងសួរនឹងឯងទៅប្តឹងទៅតុលាការយកហ៊ុនទៅហេងសួរនឹងមកសាកសួរពោះឲ្យដោះស្រាយបង្ខំឲ្យដោះស្រាយហើយខ្លួនទៅដោះស្រាយបើខ្លួនធ្វើពង្អើយពោះអានឹងខុសខុសសិទ្ធិច្បាប់ខុសសិទ្ធិច្បាប់ទៅហេងសួរដែលជារដ្ឋមន្ត្រីក្រសួងកាងារហ្នឹងត្រូវតែដោះស្រាយទៅតែបង្ខំពួកក្រុមហ៊ុននឹងកុំឲ្យដេញប្រជាពលរដ្ឋកម្មករតែអត់មានកំហុសពោះនឹងបើហេងសួរម្ងងធ្វើទេទៅមានទោសមានទោសតាមផ្លូវច្បាប់ពោះខ្លួនទទួលខុសត្រូវហើយអត់ព្រមទៅដោះស្រាយបែរទៅគេគេទៅជួបហើយតែធ្វើពង្អើយទៅវិញពោះហេងសួរទៅមានកំហុសទៅតែប្តឹងទៅតុលាការចំពោះករណីហេងសួរដែលមិនព្រមយកចិត្តទុកដាក់ពមានដល់មេកំហុនទុច្ចរិតនេះកុំឲ្យប្រព្រឹត្តខុសតែប្រព្រឹត្តខុសទៅដាក់ទណ្ឌកម្មហ៊ុនហេងសួរដូចជាចូលហ៊ុនជាមួយនឹងក្រុមហ៊ុននេះចូលក្រុមហ៊ុនបានកាន់ជើងក្រុមហ៊ុននេះដល់ខុសច្បាប់ពូដល់ថ្ងៃនេះទេប៉ុណ្ណឹងចុះថ្ងៃនេះពូប៉ុណ្ណឹងចុះបងប្អូនបញ្ចប់ហើយសូមបងប្អូនពលបតសូមបងប្អូនពលកខ្មែរយកព័ត៌មាននេះទៅពិចារណាដោះស្រាយពូជាពិសេសអង្គការក្រៅរដ្ឋាភិបាលទៅជួយឆ្លាលជាមួយមេក្រុមហ៊ុនទុច្ចរិតនេះដែលដេញប្រជាពលរដ្ឋផ្អាកប្រជាពលរដ្ឋមកធ្វើការដោយខុសច្បាប់ទោះអត់មាននិយាយច្បាប់ទម្លាប់ត្រឹមត្រូវទេត្រូវឲ្យអង្គការក្រៅរដ្ឋាភិបាលយកចិត្តទុកដាក់ដោះជួយដោះស្រាយកម្មករដែលត្រូវក្រុមហ៊ុនទុច្ចរិតនេះដេញមិនឲ្យធ្វើការដោយផ្លូវទុច្ចរិតបងខ្ញុំសូមរួចបញ្ចប់តាមនឹងចុះមួយទៅថ្ងៃនេះចុះនឹងចុះបងមានលឺសូតែធ្វើបាបជាបរតហើយអាញាធោះអត់មានដោះស្រាយធ្វើបងើយតែខ្លួនទៅទទួលខុសត្រូវឯងខ្លួនធ្វើបងើយបងទៅកោអើកើអើធ្វើអញ្ចឹងមិនកើតខ្លួនទទួលខុសត្រូវទៅតែដោះស្រាយទៅក្រុមហ៊ុននឹងដេញជាបរិបទបែបមិនខ្លះទៅរកខុសខុសត្រូវជូនជាបរិបទនោះយុទ្ធធោះជូនជាបរិបទឯងខ្លួនទៅរកខុសត្រូវខ្លួនធ្វើបងើយហើយទទួលខុសត្រូវបែបមិនធ្វើរដ្ឋមន្ត្រីធ្វើអីអ្ហាស៊ីពាក់ខែរះហើយខ្លួនអត់យកចិត្តទុកដាក់ហ៎ទៅកាន់ជើងក្រុមហ៊ុនទុច្ចរិតហ្នឹងទៅដោះស្រាយបើមិនព្រមដោះស្រាយទៅឡើងកាន់តុលាការសហជីពកម្មករទៅប្តឹងទៅតុលាការព្រោះមានតែច្បាប់ទេបើព្រោះទៅច្បាប់ហើយមិនព្រមដោះស្រាយហើយហេងសួរហ្នឹងមានលំអៀងទៅឈ្មោះទុច្ចរិតហ្នឹងនឹងទៅទទួលកំហុសខ្លួនឯងតែអត់ព្រមទៅដោះស្រាយពោះនឹងហេងសួរទៅជាភាពឥឡូវនេះពលករខ្មែរមានសិទ្ធិទាំងអស់តែខ្លួនអត់ធ្វើការហើយឲ្យប្រជាពលរដ្ឋទៀមទាមឲ្យទៅតាមផ្លូវច្បាប់គឺហេងសួររដ្ឋមន្ត្រីក្រសួងការងារហ្នឹងទៅដោះទៅចាប់ដោះស្រាយជាបន្ទាន់អត់ទៅទុកអញ្ចឹងទេ
ដើម្បីមើលកុំហ៊ុននឹងទៅធ្វើការត្រឹមត្រូវឬក៏ខុសច្បាប់បើមិនព្រមធ្វើការត្រឹមត្រូវទេទៅប្រឹងទៅតុលាការកុំហ៊ុននឹងទៅដាក់ទណ្ឌកម្មដល់ដល់ក្រុមហ៊ុននឹងអានឹងបានទៅរួចវាខ្លួនធ្វើពង្ងើយអញ្ចឹងដោយអត់ទទួលខុសត្រូវអញ្ចឹងធ្វើការអញ្ចឹងមិនកើតណានឹងអញ្ចឹងពោលដូចជាថ្ងៃនេះដោយចប់ប៉ុណ្្នឹងចុះសូម ពលរដ្ឋទាំងអស់យកទៅពិចារណាពោសូមពលសហជីពកម្មករនិងពលរដ្ឋដទៃទៀតយកទៅពិចារណាដើម្បីជួយឈឺឆ្អាលកម្មករដែលក្រុមហ៊ុនដេញដោយខុសច្បាប់ពោទាំងសូមអរគុណ Thank you